សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី17ខែមិថុនាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងកញ្ញាស្រីលក្ខណានឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះប្រធានាធិបតីដូណាល់ត្រាំសារឺការបើកចំហជាប្រវត្តិសាស្ត្ររបស់លោកអូបាម៉ាទៅកាន់ប្រទេសឃ្យូបាលោកត្រាំបន្តយុទ្ធនាការនៅលើបណ្ដាញសង្គម Twitter ដើម្បីប្រឆាំងនឹងការស៊ើបអង្កេតទៅលើទំនាក់ទំនងរវាងយុទ្ធនាការរបស់លោកជាមួយនឹងរុស្ស៊ី ត្រាំចំពាក់បំណុលពួកអ្នកអោយខ្ចីប្រាក់សហរដ្ឋអាមេរិកនិងអន្តរជាតិរាប់រយលានដុល្លារពលទាហានជើងទឹកអាមេរិក7នាក់បានបាត់ខ្លួនបន្ទាប់ពីនាវាពិឃាតមួយរបស់ខ្លួនបានប៉ះទង្គិចជាមួយនឹងនាវាដឹកទំនិញមួយនៅក្បែរកោះរបស់ជប៉ុន នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីខ្សែភាពយន្តថ្មីមួយបញ្ញាស្មារតីយុវជនខ្មែរឲ្យមានក្តីសង្ឃឹមឡើងវិញស្ថានទូតអាមេរិកកាំងតាំងពីពណ៌ការសិក្សានៅសហរដ្ឋអាមេរិកក្នុងខេត្តសៀមរាបជាលើកដំបូងគណៈបកប្រជាជនកម្ពុជាធូរស្រាលក្នុងចិត្តក្រោយការប្រកាសលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បឋម លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងកញ្ញាស្រីលក្ខណាចាសសូមអញ្ជើញលោកសុមេតមុនអរគុណដោយនិយាយថាគាត់លុបចោលកិច្ចព្រមព្រៀងគ្មានតុល្យភាពរបស់រដ្ឋបាលមុនជាមួយប្រទេសគីបាប្រធានាធិបតីដូណាល់ត្រាំបានចាប់ផ្ដើមលុបចោលផ្នែកខ្លះនៃការបើកចំហរជាប្រវត្តិសាស្ត្ររបស់អ្នកកាន់តំណែងមុនលោកទៅកាន់ប្រទេសជាតិជាកោះនេះ វិធានការថ្មីៗមានរួមបញ្ចូលការរឹតបន្តឹងការរឹតត្បិតលើការធ្វើដំណើររបស់ពួកអ្នកទេសចរនិងការហាមប្រាមមិនឲ្យមានការតាក់ទងខាងហិរញ្ញវត្ថុជាមួយអង្គភាពមានចំណងតាក់ទងជាមួយក្រុមយោធានិងសេវាកម្មស៊ើបការណ៍សម្ងាត់គីបាគេស្ទង់ប្រមាណថាអង្គភាព GAESA របស់ក្រុមយោធាគីបាទទួលថាចំនួនជាងពាក់កណ្ដាលសេដ្ឋកិច្ចនៃប្រទេសនេះ នៅក្នុងសន្តិរកថាមួយនៅក្នុងសង្កាត់លីរ៉ូហាវ៉ាណានេតិក្រុងម៉ាយាមីក្នុងរដ្ឋផ្លរីដាដោយមានលោកអនុប្រធាននៃតំបន់ម៉ៃកផេនសលោកម៉ាកូរីប៊ីយ៉ូសមាជិកប្រតិភិសាស្ត្ររដ្ឋអាមេរិកប្រចាំរដ្ឋផ្លរីដានិងអ្នកនយោបាយនាំមុខឯកទេសមានដើមកំណត់គីបាឈរនៅជិតគាត់ត្រឹមបានយេថាគាត់ចាត់វិធានការជាជំហានជំហាន ពុតកានការបំពេញតាមការសន្យាមួយនៅពេលខុសស្នាបោះឆ្នោតដែលបានជួយគាត់ឲ្យឈ្នះការបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកានៅក្នុងរដ្ឋផ្លរីដាដែលមានការប្រទៀងប្រទង់ខ្លាំងដែលនៅទីនោះការបោះឆ្នោតរបស់ក្រុមពលរដ្ឋអាមេរិកដើមកំណត់គីបាមានសារៈសំខាន់ណាស់ក្នុងការជំរុញគាត់ឲ្យកាន់តំណែងកំពូលរបស់ប្រទេសជាតិត្រាំបាននិយាយប្រាប់ក្រុមមនុស្សអបអរសាទរអង្គុយពេញនៅខាងក្នុងអាគារ មានជំនឿថាទីបញ្ចប់នឹងមានក្នុងពេលអនាគតឆាប់ៗនេះអាគារនេះបានដាក់ឈ្មោះតាមឈ្មោះមេដឹកនាំម្នាក់នៃការលុកលុយគ្មានជោគជ័យនៅឯឆកសមុទ្របេអុកភិកនៃប្រទេសគីបា លោកប្រធានាធិបតីដូណាល់ត្រាំកាលពីថ្ងៃសុក្របន្តយុទ្ធនាការមួយនៅលើបណ្ដាញសង្គម Twitter ដើម្បីប្រឆាំងនឹងការស៊ើបអង្កេតទៅលើទំនាក់ទំនងរវាងយុទ្ធនាការរបស់លោកជាមួយនឹងរុស្ស៊ីលោកត្រាំបានលើកឡើងថាលោកកំពុងស្ថិតក្រោមការស៊ើបអង្កេតរបស់អ្នកដែលបានប្រាប់លោកឲ្យបញ្ឈប់ការងាររបស់នាយកទីភ្នាក់ងារ FBI ដោយសារតែលោកបានបញ្ឈប់ការងាររបស់នាយកទីភ្នាក់ងាររូបនោះវាមិនមានភាពច្បាស់លាស់នោះទេថាតើលោកប្រធានាធិបតីចង់សម្ដៅទៅលើលោកទីប្រឹក្សារូបឺតមូលឺឬលោកអនុរដ្ឋមន្ត្រីក្រសួងយុតិធធម៌រ៉តរូសិនស្តែនក្រុមអ្នកសារព័ត៌មានដែលបានស្រែកសួរសំណួរឲ្យមានការបញ្ជាក់ក្រោយពេលដែលលោកត្រាំបានចុះពីលើអធិរាជមារីនវ៉ាន់ត្រឡប់ចូលទៅកាន់សេតវិមានកាលពីល្ងាចថ្ងៃសុក្រវិញនោះមិនបានទទួលចម្លើយអ្វីនោះទេ ការផ្ទុះឡើងចុងក្រោយនៅលើបណ្ដាញសង្គមដោយសារតែលោកប្រធានាធិបតីបានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter របស់លោកនោះធ្វើឡើងបន្ទាប់ពីកាសែត Washington Post បានរាយការណ៍មកថាលោកមូលឺកំពុងត្រូវ
កំពុងតែត្រួតពិនិត្យទៅលើហេរ៉ាញ់វត្ថុរបស់កូនប្រសាប្រុសរបស់លោកត្រាំគឺលោកចារ៉េត ឃូស្នឺដែលជាទីប្រឹក្សាជាន់ខ្ពស់របស់លោកប្រធាននាយកទឹកដីការស៊ើបអង្កេតរបស់លោកមូលឺក៏រួមបញ្ចូលសំណួរថាតើលោកត្រាំបានព្យាយាមរារាំងភាពយុត្តិធម៌ដែរឬយ៉ាងណា អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំមានបំណុលផ្ទាល់ខ្លួនយ៉ាងតិចណា 315 ដុល្លារដែលគាត់ជាពាក់ម្ចាស់បំណុលសហរដ្ឋអាមេរិកនិងអន្តរជាតិដោយមានរួមបញ្ចូលទាំងបំណុល 130 ដុល្លារចំពោះធនាគារអាល់ម៉ង់ដូច្បែងផងដែរការចារឡាយផ្នែកសិលធររបស់រដ្ឋាភិបាលសហរដ្ឋអាមេរិក ដែលភាសាអង់គ្លេសហៅថា US Office of Government Ethics បានចេញផ្សាយសេចក្តីថ្លែងការណ៍ខាងហិរញ្ញវត្ថុថ្មីៗបំផុតរបស់ប្រធានាធិបតីអាមេរិកខាងរូបនេះកាលពីយប់ថ្ងៃសុក្រឯកសារមាន 98ទំព័រនេះបានផ្សព្វផ្សាយតាមគេហទំព័ររបស់ការិយាល័យខាងសិលធននេះ សេចក្តីថ្លែងការណ៍នេះលើកទៅដល់ថាត្រឹមមានប្រាក់ចំណូលលើស 500 លានដុល្លារបន្តិចគឺ យ៉ាងហោចណាស់ 594 លានដុល្លារ សម្រាប់ឆ្នាំ 2016 និងដើមឆ្នាំ 2017 គាត់បានប្រាក់ចំណូល 20 លានដុល្លារ ពីសន្តាគារគាត់ នៅរដ្ឋធានី Washington ដែលបានបើករកស៊ី កាលពីខែកញ្ញា និងមានចំណូល 115កណ្ដោតសញ្ញា 9 លានដុល្លារ ទៀត ពីក្លឹបកីឡា Golf ឈ្មោះ Trump National Doral Golf Club នៅក្នុងទីក្រុង Miami រដ្ឋ Florida ទីហ៊ានជើងទឹកអាមេរិកបានឲ្យដឹងថាពលទីហ៊ានជើងទឹក 7 នាក់បានបាត់ខ្លួនបន្ទាប់ពីនាវាពិឃាតមួយរបស់ខ្លួនបានប៉ះទង្គិចជាមួយនឹងនាវាដឹកទំនិញមួយនៅព្រឹកថ្ងៃសៅរ៍នេះនៅក្បែរកោះរបស់ប្រទេសជប៉ុនទីហ៊ានជើងទឹក រូបនោះបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាទីហ៊ានជើងទឹក 7 នាក់បានបាត់ខ្លួនហើយកប៉ាល់នឹងឆ្មាំសមុទ្ររបស់ជប៉ុនកំពុងបន្តស្វែងរកអ្នកទាំងនោះ ទីហ៊ានជើងទឹកនោះបានថ្លែងថាសមាជិកទីហ៊ានពីររូបនិងលោកមេបញ្ជាការប្រៃបេនសិនបានរងរបួសអ្នកទាំងបីត្រូវបានជម្លៀសខ្លួនពីនាវាទៅកាន់មន្ទីរពេទ្យសម្រាប់ទីហ៊ានជើងទឹករបស់អាមេរិកយូកូស៊ូកាដើម្បីសម្រាប់ព្យាបាលលោកមេបញ្ជាការត្រូវបានគេប្រាប់ឲ្យដឹងថាលោកស្ថិតនៅក្នុងស្ថានភាពនឹងណូខណៈដែលសមាជិកទីហ៊ានពីររូបនោះកំពុងថត់ក្រោមការព្យាបាលដោយសារតែពួកគេបានដាច់សាច់នឹងជាប់ស្បែកនេះបើយោងតាមទីហ៊ានជើ
ៅបានរាយការណ៍ថារងរបួសនោះទេវិជ្ជបណ្ឌិតម្នាក់ដែលព្យាបាលលោក Steve Scalise សមាជិកសភាសហរដ្ឋអាមេរិកដែលបានត្រូវរបួសធ្ងន់ធ្ងរក្នុងការវាយប្រហារមួយទៅលើពួកសមាជិកសភាសហរដ្ឋអាមេរិកខាងគណៈបក្សសាធារណរដ្ឋនៅឯវាលកីឡា Baseball មួយកន្លែងជិតរដ្ឋធានី Washington និយាយថាសញ្ញាជីវិតដែលភាសាអង់គ្លេសហៅថា Vital Signs របស់លោកមានស្ថិរភាពក៏ប៉ុន្តែលោកស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅឡើយអរលោកអ្នកនាងជាទីមេត្រីជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅភាពយន្តថ្មីមួយបញ្ញាក់ស្មារតីយុវជនខ្មែរឲ្យមានក្តីសង្ឃឹមឡើងវិញស្ថានទូតអាមេរិកតាំងពីពោការសិក្សានៅសហរដ្ឋអាមេរិកក្នុងខេត្តសៀមរាបជាលើកដំបូងហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីគណៈបកប្រជាជនកម្ពុជាធូរស្រាលក្នុងចិត្តក្រោយការប្រកាសលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បឋមហើយនឹងសេចក្តីរាយការណ៍អំពីតើជំហររបស់លោកប្រធានាធិបតី Donald Trump អំពីប្រទេសកាតាប៉ះពាល់ដល់ការប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមដែរឬទេអស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ខណៈការបោះឆ្នោតឃុំសង្កាត់ទៅបញ្ចប់ទៅថ្មីៗនេះ
ដោយបង្ហាញពីការចូលរួមយ៉ាងផុសផុលពីប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតនិងម្ចាស់ប្រទេសខ្សែភាពយន្តឯកសារថ្មីមួយដែលមានចំណងជើងថាអង្គរភ្នាក់ឡើងទិដ្ឋភាពនៃប្រទេសកម្ពុជាហាក់ដូចជាបានបង្ហាញថាប្រទេសកម្ពុជាកំពុងរើបឡើងវិញពីការបាក់ស្បាតដែលបង្កឡើងដោយរបបខ្មែរក្រហមនិងជួយជំរុញទឹកចិត្តពលរដ្ឋខ្មែរជាពិសេសយុវជនចំនួនក្រោយឲ្យមានក្តីសង្ឃឹមចំពោះអនាគតប្រទេសកម្ពុជាលោកនឹមសុភ័ក្របញ្ញានៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅជាកុមារម្នាក់កើតក្រោយសម័យប្រល័យពូជសាសន៍លើជនជាតិឈ្វីសនៅអឺរ៉ុបនិងក្រុមជនជាតិភាគតិចដទៃទៀតនិងជាបុគ្គលម្នាក់ដែលមានចំណាប់អារម្មណ៍ខ្ពស់លើតំបន់អាស៊ីអាគ្នេយ៍លោក Robert A. Lieberman បានព្យាយាមបង្ហាញពីឥទ្ធិពលអំពើប្រល័យពូជសាសន៍ទៅលើជនជំនាន់ក្រោយនៅកម្ពុជាសាស្ត្រាចារ្យផ្នែករូបវិទ្យារូបនេះដែលចូលចិត្តសិភៅប្រឡំលោកនិងសិល្បៈជារួមបានផលិតចេញនៅភាពយន្តឯកសារមួយក្រោមចំណងជើងថា Angkor Awakens A Portrait of Cambodia ដែលជាភាសាខ្មែរថាអង្គរភ្ញាក់ឡើងទិដ្ឋភាពនៃប្រទេសកម្ពុជាភាពយន្តឯកសារនេះផ្ដោតជាចម្បងទៅលើប្រទេសមួយដែលរើបឡើងវិញពីការបាក់ស្បាតបង្កឡើងដោយអំពើប្រល័យពូជសាសន៍ភាពយន្តឯកសារអង្គរភ្ញាក់ឡើងទិដ្ឋភាពនៃប្រទេសកម្ពុជាត្រូវបានចាក់បញ្ចាំងនៅរោងភាពយន្ត Landmark E Street Cinema ក្នុងរដ្ឋធានី Washingtonកាលពីថ្ងៃទី7ខែឧសភាកន្លងទៅនេះដែលមានអ្នកចូលរួមទស្សនាយ៉ាងច្រើនកកក្រោយពីការចាក់បញ្ចាំងទស្សនិកជនបានបង្ហាញចំណាប់អារម្មណ៍វិជ្ជមានទៅលើភាពយន្តឯកសារមួយនេះហើយលោក Robert A. Lieberman សង្ឃឹមថានឹងមានការពិភាក្សាតតគ្នាច្រើនអំពីដំណើររឿងរ៉ាវកើតមាននៅកម្ពុជាភាពយន្តឯកសារដែលមានរយៈពេល90នាទីនេះបានបង្ហាញតួអង្គជាច្រើនអ្នករួមទាំងយុវជនខ្មែរអាមេរិកអ្នកស្រាវជ្រាវអ្នកសារព័ត៌មាននិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរការដាក់បញ្ចូលឈុតនិយាយមួយជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកម្រនៅបង្ហាញវត្តមានក្នុងបទសម្ភាសន៍តរណាមួយជាមួយនឹងជនបរទេសគឺជាចំណុចមួយដែលបានទាក់ទាញចំណាប់អារម្មណ៍លោក Bobby Bywater អ្នកត្រួតពិនិត្យការហោះហើររបស់ក្រុមហ៊ុនអាកាសចរធំមួយនៅអាមេរិកលោក Bobby Bywater វ័យ68ឆ្នាំបានថ្លែងថាភាពយន្តនេះផលិតឡើងដោយត្រឹមត្រូវនិងលម្អិតហើយក្នុងនោះថែមទាំងមានលោកហ៊ុនសែនផ្ដល់អត្ថាធិប្បាយគឺអ្វីមួយដែលធ្វើឲ្យខ្ញុំចង់មកមើលភាពយន្តមួយនេះប៉ុន្តែសរុបមកគឺជាភាពយន្តមួយដែលផលិតបានល្អខ្ញុំពិតជាចូលចិត្តណាស់យុទ្ធនាការទម្លាក់គ្រាប់បែករបស់អាមេរិកទៅលើផ្លូវគ្រប់គ្រងគ្រឿងសម្ភារៈដែលគេហៅថាខ្សែផ្លូវហូជីមិញក្រោមអំណាចរបស់ប្រធានាធិបតី Richard Nixon ក្នុងទសវត្ស1960និង1970នៅទីបំផុតបានរួមចំណែកក្នុងការធ្វើឲ្យខ្មែរក្រហមឡើងកាន់អំណាចដែលបានសម្លាប់ប្រជាជនកម្ពុជាជិត3លាននាក់នេះបើយោងទៅតាមលោក Bobby ដែលជានិស្សិតម្នាក់អំឡុងពេលមានបាតុកម្មនៅមហាវិទ្យាល័យ Kent State ដែលគេឃើញមានហេតុការណ៍បាញ់ប្រហារទៅលើក្រុមនិស្សិតធ្វើបាតុកម្មប្រឆាំងនៅសង្គ្រាមវៀតណាមដំណើរជីវិតរបស់ជនរងគ្រោះក្នុងសម័យប៉ុលពតបានធ្វើឲ្យរូបលោកមានអារម្មណ៍ក្តុកក្តួលលោក Bobby បានមានប្រសាសន៍ថាសម្បត្តិវប្បធម៌របស់ប្រទេសកម្ពុជាបានទាក់ទាញសាស្ត្រាចារ្យផ្នែកប្រវត្តិសាស្ត្រនៅសាកលវិទ្យាល័យ Georgetown University ឲ្យមកទស្សនាភាពយន្តឯកសារអង្គរភ្នាក់ឡើងទិដ្ឋភាពនៃប្រទេសកម្ពុជាលោក Theodore Christophe ចង់ដឹងឲ្យកាន់តែច្បាស់ថែមទៀតពីការវិវត្តរបបនយោបាយនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាសាស្ត្រាចារ្យវ័យ41ឆ្នាំរូបនេះបានមានប្រសាសន៍ថាបើគឺម្នាក់ធ្លាប់ឆ្លងកាត់របបកុម្មុយនីសលោក Theodore Christophe នៅតែមានការបន្ទុតខ្លាំងចំពោះរបបខ្មែរក្រហមដែលប្រជាជនខ្មែរសម្រាប់ជាសះខ្លួនឯងលោកបាននិយាយថាខ្ញុំជាជនជាតិប៊ុលហ្គារីម្នាក់យើងធ្លាប់មានប្រវត្តិសាស្ត្ររបបកុម្មុយនីសនិងភាពខូចខើនៃរបបនេះវាពិតជាគួរឲ្យទាក់ទាញអារម្មណ៍ណាស់ពេលឃើញអ្វីៗក្នុងទស្សនៈកុម្មុយនីសនិយមដូចនេះដូចនេះផ្នែកមួយនៃភាពយន្តឯកសារដែលខ្ញុំចាប់អារម្មណ៍ខ្លាំងនោះគឺអំពើប្រល័យពូជសាសន៍ដែលខ្មែរធ្វើទៅលើខ្មែរគ្នាឯងផ្ទាល់ដែលនេះជាអ្វីមួយចម្លែកខ្លាំងណាស់ដោយសារតែអំឡុងពេលប្រល័យពូជសាសន៍ដោយពួកណាស៊ីអាឡម៉ង់វិញគឺអំពើខូខៅបានប្រព្រឹត្តឡើងទៅលើជនជាតិយូវីសឬជនជាតិផ្សេងទៀតតែប៉ុណ្ណោះដូចនេះហើយជាអ្វីមួយដែលប្លែកហើយជាអ្វីមួយដែលខ្ញុំមិនសូវដឹងឮបានច្រើនឡើយតាមរយៈការទស្សនាភាពយន្តឯកសារអង្គរភ្នាក់ឡើងទិដ្ឋភាពនៃប្រទេសកម្ពុជាលោក Brian Eiler បានយល់ដឹងពីដំណើរការវិវត្តពីអតីតកាលប្រកបដោយបញ្ហាញោមញីមកដល់បច្ចុប្បន្នកាលពោរពេញទៅដោយបញ្ហាប្រឈមផ្សេងៗសម្រាប់ប្រជាជនកម្ពុជាប្រធានគណៈទីអាស៊ីអាគ្នេយ៍នៃមជ្ឈមណ្ឌល Stimson Center ដែលមានការស្រាវជ្រាវផ្ដោតខ្លាំងទៅលើស្ថានភាពបច្ចុប្បន្ននៃកម្ពុជាបាននិយាយថាភាពយន្តឯកសារនេះបានបង្ហាញលម្អិតពីភាពខូចខើនៃការបង្ខំប្រជាពលរដ្ឋឲ្យចាកចេញពីទីលំនៅរបស់ពួកគេនៅកម្ពុជាលោក Brian បានមានប្រសាសន៍ថាក្នុងបទសម្ភាសន៍ផ្ដាច់មុខមួយជាមួយ VOA លោក Robert A. Lieberman ផលិតករភាពយន្តឯកសារអង្គរភ្នាក់ឡើងទិដ្ឋភាពនៃប្រទេសកម្ពុជាក៏បានសម្ដែងទស្សនៈផ្ទាល់ខ្លួនមួយចំពោះសង្គមកម្ពុជាដែលនិយាយថា Hewa Cooper ប្រធានវិទ្យាស្ថាន Hawaii សម្រាប់ការគាំពារសិទ្ធិមនុស្សបានប្រាប់ VOA បន្ទាប់ពីការចាក់បញ្ចាំងថា
ភាពយន្តឯកសារអង្គការភ្នាក់ឡើងទៅទៅភាពនៃប្រទេសកម្ពុជាឆ្លុះបញ្ចាំងពីបញ្ហាចោតនានានៅកម្ពុជានេះពេលបច្ចុប្បន្នស្របពេលដែលលោកទទួលស្គាល់ផងដែរថាមេដឹកនាំគណៈបកកណ្ដាលអំណាចនេះពេលសប្ដាហ៍នៅតែរក្សាអំណាចដឹកនាំលោកចូស្វាគូភើបានមានប្រសាសន៍ថាជាមួយនឹងពីភាគ3នៃប្រជាពលរដ្ឋស្ថិតនៅក្រោមវ័យ30ឆ្នាំប្រទេសកម្ពុជាគឺជាប្រទេសដែលមានប្រជាពលរដ្ឋវ័យក្មេងច្រើនជាងគេមកអស់មួយនៅអាស៊
ឯកសារអង្គការភ្នាក់ឡើងទស្សនកិច្ចកម្ពុជាផ្ដល់ជាទស្សនៈស៊ីជម្រៅមួយអំពីប្រវត្តិសាស្ត្រប្រទេសកម្ពុជានិងជំរុញឲ្យខ្លួនស្វែងយល់បន្ថែមទៀតយុវជនចិនដាដែលធ្លាប់ជាកុមារម្នាក់កើតនៅជំរំជនភៀសខ្លួនមុនពេលមករស់នៅសហរដ្ឋអាមេរិកបាននិយាយថាខ្ញុំគិតថាភាពយន្តនេះជាការអប់រំល្អមួយដើម្បីបង្ហាញទៅទស្សនិកជនទូទាំងសកលលោកឲ្យដឹងពីអ្វីដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជានិងអ្វីដែលកំពុងតែក
ដែលបានបង្កឲ្យកើតមានអំពើប្រល័យពូជសាសន៍មូលហេតុនៃចរិតលក្ខណៈរបស់ប្រជាជនសពថ្ងៃមុនពេលយើងអាចទទួលយកអ្វីៗបានទាំងអស់ការលើកឡើងរបស់យុវជនចិនដាត្រូវបាននិស្សិតខ្មែរមួយរូបនៅមហាវិទ្យាល័យ Montgomery College គ្រប់គ្រងយុវតីពិនភូណាំនិយាយថានាងមានអារម្មណ៍សោកសៅដោយអ្នកដែលបានខ្លាចជាជនរងគ្រោះពីរបបខ្មែរក្រហមដែរ ទោះបីជាយ៉ាងណាក៏ដោយនាងមានក្តីសង្ឃឹមខ្ពស់សម្រាប់ពេលអនាគតយុវតីអាយុ25ឆ្នាំរូបនេះបាននិយាយថាទស្សនៈប្រកបដោយសុចរិតនិយមនេះក៏ត្រូវបានលោកសាស្ត្រាចារ្យ កាលពីថ្ងៃអង្គារកន្លងទៅនេះស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានរៀបចំពិព័រណ៍ការសិក្សាលើទឹកដីខេត្តសៀមរាបអង្គរដើម្បីផ្តល់ព័ត៌មានដល់សិស្សានុសិស្សនៅទីនោះឲ្យបានស្វែងយល់និងត្រៀមខ្លួនចាប់យកឱកាសការសិក្សានៅសហរដ្ឋអាមេរិកនេះគឺជាលើកទី1ហើយដែលស្ថានទូតនៃប្រទេសមហាអំណាចគឺសហរដ្ឋអាមេរិកបានរៀបចំការពិព័រណ៍សិក្សានៅខេត្តសៀមរាបបន្ទាប់ពីពិព័រណ៍ការសិក្សានៅសហរដ្ឋអាមេរិកជាច្រើនលើកប
ដោយតទៅស្ថានទូតអាមេរិកប្រចាំកម្ពុជាបានរៀបចំពិព័រណ៍ការសិក្សាជាលើកដំបូងនៅខេត្តសៀមរាបដើម្បីផ្តល់ឱកាសឲ្យសិស្សានុសិស្សកំពុងរស់នៅខេត្តដែលពោពេញដោយសក្តានុពលទេសចរមួយនេះបានទទួលព័ត៌មានអំពីឱកាសសិក្សានៅសហរដ្ឋអាមេរិកនេះបើតាមការលើកឡើងរបស់អគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាកាលពីថ្ងៃអង្គារស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាសហការជាមួយមជ្ឈមណ្ឌលប្រឹក្សាការសិក្សានៅសហរដ្ឋអាមេរិកបានរៀបចំពិព័រណ៍ការអប់រំផ្តល់ព័ត៌មានពីការសិក្សានៅសហរដ្ឋអាមេរិកទាំងព័ត៌មានពីការសិក្សាបង់ថ្លៃនិងអាហារូបករណ៍ដល់សិស្សានុសិស្សកម្ពុជាដែលកំពុងសិក្សានៅខេត្តសៀមរាបប្រមាណជាជាង 200 នាក់ថ្លែងក្រោយបញ្ចប់ការតាំងពិព័រណ៍ការសិក្សានោះអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោកវីលៀមហេតលើកឡើងថា ពីពកការសិក្សានៅសហរដ្ឋអាមេរិកនេះធ្វើឡើងដើម្បីផ្តល់ព័ត៌មានដល់សិស្សនិស្សិតដែលកំពុងសិក្សានៅខេត្តសៀមរាបពីឱកាសនៃការសិក្សានៅសហរដ្ឋអាមេរិកលោកបន្ថែមថាខេត្តសៀមរាបជាខេត្តដែលមានភ្ញៀវទេសចរអាមេរិកមកទស្សនាច្រើនដូច្នេះលោករំពឹងថានឹងមានសិស្សនិស្សិតពីខេត្តសៀមរាបទៅសិក្សានៅសហរដ្ឋអាមេរិកច្រើនដើម្បីបង្ហាញពីទំនាក់ទំនងដ៏ល្អរវាងខេត្តសៀមរាបនិងអាមេរិក ជាច្រើនឆ្នាំមកនេះមានកម្មវិធីធំធំនិងការទំនាក់ទំនងដ៏រឹងមាំជាច្រើនរវាងជនជាតិអាមេរិកាំងនិងខេត្តសៀមរាបហើយជនជាតិអាមេរិកាំងជាច្រើនបានមកខេត្តសៀមរាបពួកគេស្រឡាញ់កម្ពុជាពួកគេបានត្រឡប់មកម្ដងទៀតហើយពួកគេជួយប្រទេសកម្ពុជា ឥឡូវនេះដោយសារតែបរិបទរវាងជនជាតិអាមេរិកាំងនិងជនជាតិខ្មែរវ័យក្មេងទាំងនោះធ្វើឲ្យជនជាតិខ្មែរជាច្រើនចង់ទៅសិក្សានៅសហរដ្ឋអាមេរិកដូច្នេះពួកយើងគិតថាមានអ្នកចូលចិត្តយើងជាច្រើនមានមនុស្សវ័យក្មេងនិងក្មេងឆ្លាតៗជាច្រើនហេតុដូច្នេះពួកយើងចង់ឲ្យប្រកាសថាពួកគេបានទទួលព័ត៌មានពីការសិក្សានៅទីនេះបើតាមលោកអាយអគ្គរដ្ឋទូតអះអាងថាសហរដ្ឋអាមេរិកមានមហាវិទ្យាល័យប្រមាណជា 4,500 ដែលលោកថាជាឱកាសល្អសម្រាប់សិស្សនិស្សិតកម្ពុជាបន្តការសិក្សានៅទីនោះអ្នកស្រីម៉ៅកូឡាបទីប្រឹក្សាយោបល់ស្តីពីការសិក្សានៅសហរដ្ឋអាមេរិកលើកឡើងថាឱកាសសិក្សានៅសហរដ្ឋអាមេរិកសម្រាប់សិស្សនិស្សិតកម្ពុជាមានចំនួនច្រើនទាំងការសិក្សាអាហារូបករណ៍និងការបង់ថ្លៃអ្នកស្រីបន្ថែមថាតម្លៃសម្រាប់ថ្នាក់បរិញ្ញាបត្របង់ថ្លៃជាមធ្យមក្នុងមួយឆ្នាំមានតម្លៃចាប់ពី 20,000 ដុល្លារទៅ 40,000 ដុល្លារអាមេរិក
ำหรับสนิทสัตว์ดัลมันมีลักษณะเพียบบางทลายปุ๊กเกอไอส์ไฟร็อกปอร์มีนอาหารอุปกรณ์ปีเกฮะตุ่มปอร์บอสกอลวิทยาลัยในสหรัฐอเมริกหนึ่งเกฮะตุ่มปอร์บอสถานทูตอเมริกประจำกัมพูชียังจังสับสายทาเอาการในการศึกษานั้นเมียนจานตามตุดอเมริกก็เมียนตามสกอวิเชียร์ไลก็เมียนตามองการเรียนเรียก็เมียนได้เพราะสัญญากดจ้องคนไทยฟังในการทัศนวิการนำไปช่วยตำรวจบำรุงการศึกษานั่นคือกดเทือกความปรุงเรียกครั้งนำไปตัวโยกในอาหารบกสถานตุดอเมริกบานเรียบจอมปีโพสได้ปีการศึกษาในสหรัฐอเมริกจับตามปีชนะปีป้อนดับปีหมกเพจราในปีปอการศึกษานี้ทวนในริจิทินิพนมเปิงกัญญางูนสไลลิฟสถานที่ดับปีในวิทยาลัยดับแมกกะระปรับ VOA ท่านี่จะเลือกตีมวยดัลกัญญาบันจุลรวมตัวยกปรมิตรปีการศึกษาในสหรัฐอเมริกกัญญาบันไทม์ท่าปีพอการศึกษาในสหรัฐอเมริกนี่บันจำรุ่นตักจัดออยกัญญาจองเตรียมในสหรัฐอเมริกนั่งบันปรับออยกัญญาดังปีการเตรียมคลุ้นดับใบจับยกเอาการเตอร์ศึกษาในตีนูสวิทยาลัยไว้ดับประใบชนามรูปนี้บัญชีท่าตอนที่นั่งเราสำหรับประชาชนเราโดยชิ้นน้องแค่ก็จะมีการจุดกอลล์ชิดตัวมวยก่อปีแค่แต่สักการะกราบบอกไปนั่งเจอข้าวอย่างสบายเลยไงในแบบเป๊กกอดเย็นตอนที่ช็อกสติกอดชิ้นน้องถอยยังได้แค่ชิ้นน้องตั้งตรงนั้นถอยยังกันแบบเคลียร์ชิ้นน้องยังไอ้โซกอดได้สีแซ่บกอดนานจังเยอะเราสำหรับน้องบัตรแม่ใส่มากุลาบดาจิตีปรึกษาอยู่บอลในปีการศึกษาในสหรัฐอเมริกក្នុងឆ្នាំ2017មានសិស្សនិស្សិតកម្ពុជាកំពុងសិក្សានៅបរទេសប្រមាណជា 5,000 នាក់ក្នុងនោះមានសិស្សនិស្សិតបានជ្រើសរើសទៅសិក្សានៅអាមេរិកទាំងបងថ្លៃនិងអាហារូបករណ៍ប្រមាណជា 7,500 នាក់រាយការណ៍ពីខេត្តសៀមរាបនាងខ្ញុំកាន់វិជការ VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីគណៈបកប្រជាជនកម្ពុជាធូរស្រាលក្នុងចិត្តក្រោយការប្រកាសលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បឋមហើយនឹងសេចក្តីរាយការណ៍អំពីតើជំហររបស់លោកប្រធានាធិបតី Donald Trump អំពីប្រទេសកាតាប៉ះពាល់ដល់ការប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមដែរឬទេតោះទីនេះលោកឈឹមសមេតនិងកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2ពួកមេធាវីជំនាញជំនាញនិងពួកអ្នកស៊ើបអង្កេតចូលរួមក្នុងក្រុមរបស់លោក Robert Mueller អតីតមេដឹកនាំអាល្លឺម៉ង់ដែលបានរួបរวมអាល្លឺម៉ង់ខាងកើតនិងខាងលិចបានទទួលមរណភាពនៅពេលរត់គេចខ្លួនអ្នកសរសេរប្លុកខាងបរិស្ថានដែលត្រូវរកចាប់ខ្លួនខ្លាំងបំផុតរបស់ប្រទេសវៀតណាមនិយាយប្រាប់ VOA ថាលោកមានសុវត្ថិភាពតុលាការកំពូលរបស់ប្រទេសវ៉េនីស៊ុយអេឡាច្រានចោលពាក្យបណ្ដឹងប្រឆាំងនឹងចៅក្រមជាន់ខ្ពស់ជាច្រើនអ្នករបស់ខ្លួនតទៅទៀតនេះលោកឈឹមសុមេតនិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកនិងកញ្ញាចាសអរគុណមន្ត្រីម្នាក់ជាអ្នកតាមប្រម៉ាញ់ពួកភេរវជនសម្រាប់ការិយាល័យ FBI កាលពីទសវត្សរ៍ឆ្នាំ1990ហើយនៅពេលបន្ទាប់មកបានជួយកសាងករណីពីបទឧក្រិដ្ឋមួយប្រឆាំងនឹងឈ្មោះ Zacharias Mousavi ជនជាប់សង្ស័យក្នុងការវាយប្រហារភេរវកម្មកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001ដែលហៅថា 9/11 Terrorist Attack មន្ត្រីម្នាក់ទៀតដឹកនាំគណៈកម្មការចំពោះកិច្ចសហព័ន្ធភាសាអង់គ្លេសថា Federal Task Force ដែលស៊ើបអង្កេតអំពីរឿងអាស្រូវរបស់ក្រុមហ៊ុន Enron កាលពីទសវត្សរ៍ឆ្នាំ2000មន្ត្រីទី3បាននិយាយបង្ហាញហេតុផលក្នុងករណីឧក្រិដ្ឋជាង100នៅចំពោះមុខតុលាការកំពូលសហរដ្ឋអាមេរិកក្នុងឋានៈលោកជាអគ្គអ្នកនិយាយបញ្ចុំចូលរងរបស់ក្រសួងយុត្តិធម៌អាមេរិកអស់លោកទាំង3នាក់នេះស្ថិតនៅក្នុងចំណោមពួកមេធាវីមានអំណាចខ្លាំងមួយក្រុមដែលលោក Robert Mueller រដ្ឋអាជ្ញាពិសេសបានជួលកាលពីពេលថ្មីៗនេះដើម្បីពិនិត្យមើលអំពីការជិតជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំទៅមិញហើយដើម្បីរកមើលថាតើមានការខុបខិតរវាងរដ្ឋាភិបាលក្រុងមូស្គូនិងពួកបុគ្គលិកឃោសនាបោះឆ្នោតរបស់ Donald Trump ឬទេនៅមុនគាត់ជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកកាលពីខែវិច្ឆិកាឆ្នាំទៅមិញលោក Peter Carr
ញាតិនាំពាក្យរបស់លោកមូលឺបានយល់ថាជាសរុបលោកមូលឺបានជួលមេធាវីដើម្បីអ្នកហើយចាប់តាំងពីមានការតែងតាំងលោកឲ្យបំពេញកាតព្វកិច្ចនេះមួយខែមកហើយនោះហើយថាលោកគ្រងនឹងបន្ថែមមេធាវីមួយចំនួនទៀត លោកហេមុតខូលអតីតអធិការបតីអាឡឺម៉ង់ដែលមានស្នាដៃក្នុងការបង្រួបបង្រួមអាឡឺម៉ង់ខាងកើតនិងអាឡឺម៉ង់ខាងលិចបានទទួលមរណភាពក្នុងជន្មាយុ87ឆ្នាំលោកស្រីអធិការបតីអង់គ្លាមឺខូលបានថ្លែងការពីថ្ងៃសុក្រថាជីវិតរបស់លោកបានបញ្ចប់មែនប៉ុន្តែរូបលោកនឹងត្រូវបានចងចាំនៅក្នុងប្រវត្តិសាស្ត្រ វិទ្យការពេលវេលាខ្លះមុននឹងយើងដឹងថាយើងពិតជាបានបាត់បង់អ្វីមួយអតីតប្រធាននាយកទឹកដីសហរដ្ឋអាមេរិកលោកចອດអេជដ.វី.ប៊ូសដែលគ្រប់គ្រងកិច្ចខិតខំប្រឹងប្រែងរបស់លោកខូលដើម្បីធ្វើការបង្រួបបង្រួមអាឡឺម៉ង់ខាងកើតនិងខាងលិចសម្រេចទៅឲ្យបានកាន់តែឆាប់រហ័សនោះបានថ្លែងការពីថ្ងៃសុក្រថាលោកខូលគឺជាមិត្តភក្តិដ៏ពិតប្រាកដមួយនៃសេរីភាពហើយលោកគឺជាបុរសម្នាក់ដែលខ្ញុំចាត់ទុកថាស្ថិតក្នុងចំណោមមេដ
ំណែងក្នុងអំឡុងពេលដែលលោកខុលកាន់តំណែងដែរនោះបានហៅមេដឹកនាំនយោបាយដ៏យូរអង្វែងដែលមានរូបរាងខ្ពស់មាឌធំរូបនេះថាជាមេដឹកនាំនៅអឺរ៉ុបដ៏សំខាន់បំផុតចាប់តាំងពីសង្គ្រាមលោកលើកទី2សកម្មជនខាងសិទ្ធិមនុស្សនិងខាងបរិស្ថានរបស់ប្រទេសវៀតណាមឈ្មោះបាក់ហុងងឿងដែលអញ្ញាតធយុនរកចាប់ខ្លួនខាងណាស់បាននិយាយប្រាប់ផ្នែកភាសាជាភាសាយួននៃ VOA ថាលោកមានសវត្ថភាពហើយកំពុងពិចារណាអំពីការទៅរស់នៅឯក្រៅមាតុភូមិរបស់លោកក្រោយពីបានរត់គេចខ្លួនពីអញ្ញាតធដែលបានចេញលិការចាប់ខ្លួនលោកកាលពីខែឧសភាលោកខ្វែនបាននិយាយទៅកាន់ VOA ពីកន្លែងមួយដែលលោកមិនប្រាប់ឲ្យដឹងកាលពីពេលមុននេះក្នុងសប្តាហ៍នេះថាខ្ញុំមានអារម្មណ៍ថាខ្ញុំមានសុវត្ថិភាពគួរសមខ្ញុំមិនយល់ថាពួកប៉ូលីសយួនអាចរកខ្ញុំឃើញទេលោកខ្វែនបានគេចខ្លួនពីពួកប៉ូលីសនៅមុនពួកប៉ូលីសប្រកាសថាពួកគេប៉ុនប៉ងប្រាប្រាស់លើការចាប់ខ្លួនលោកនៅឯផ្ទះលោកក្នុងខេត្តហាត់សិនកាលពីថ្ងៃទី11ខែឧសភានៅពេលនោះអ្នកស្រីវ៉ៃហួងយ៉ាងប្រពន្ធរបស់លោកខ្វែងបាននិយាយប្រាប់ VOA ថាពួកប៉ូលីសបានតាមស្វែងរកប្តីអ្នកស្រីនៅទូទាំងប្រទេសវៀតណាមទោះណាជាអ្នកស្រីបាននិយាយថាអ្នកស្រីមិនដឹងប្តីគាត់នៅទីណាគាត់ដោយលោកខ្វែងបានឆ្លើយប្រាប់ VOA ថាគ្រួសារលោកត្រូវខ្លំមើលនិងត្រូវធ្វើទុកបុកម្នេញប្រពន្ធនិងកូនខ្ញុំត្រូវបញ្ឈប់និងត្រូវឆាច់ឆេះនៅពេលធ្វើដំណើរទៅកាន់សាលារៀនដោយពួកប៉ូលីសស្លៀកពាក់សម្លៀកបំពាក់ធម្មតាមិនមែនជាឯកសណ្ឋានដែលនិយាយថាពួកគេមកពីទីក្រុងហាណូយតុលាការកំពូលរបស់ប្រទេសវេនេស៊ុយឡាបានឆ្លានចោលសំណើរបស់រដ្ឋមន្ត្រីក្រសួងយុតិធម៌របស់ខ្លួនដែលបានស្នើឲ្យកាត់ទោសប្រឆាំងនឹងក្រុមចៅក្រមជាន់ខ្ពស់ជាច្រើនអ្នកដែលរងការចោទប្រកាន់ទាក់ទងនឹងការលំអៀងទៅខាងលោកប្រធានាធិបតីសង្គមនិយមនីកូឡាស់មេឌូរ៉ូតុលាការបានឆ្លានចោលសំណើនេះកាលពីថ្ងៃសុក្រដោយចាត់ទុកថាគ្មានមូលដ្ឋានច្បាស់លាស់តុលាការបានឲ្យដឹងថាអ្នកស្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌លូវីសាអូទេហ្កាឌីយ៉ាសមិនបានបញ្ជាក់បង្ហាញពីទង្វើដែលមិនត្រឹមត្រូវណាមួយរបស់ក្រុមចៅក្រមទាំងនោះដោយដែលបានចោទប្រកាន់នោះទេលោកស្រីឌីយ៉ាសបានចោទប្រកាន់ចៅក្រមទាំងនោះថាបានបំពានរដ្ឋធម្មនុញ្ញការប្រជុំផ្លូវច្បាប់គឺជាការប្រជុំចុងក្រោយបង្អស់របស់លោកស្រីកាលពីដើមខែមិថុនានេះលោកស្រីបានប្តឹងលោកប្រធានាធិបតីមេឌូរ៉ូដែលបានកោះឲ្យមានការប្រជុំសមាជិកសភាដើម្បីសរសេររដ្ឋធម្មនុញ្ញឡើងវិញលោកស្រីឌីយ៉ាបានថ្លែងថាផែនការនេះផ្ទុយពីរដ្ឋធម្មនុញ្ញហើយខុសច្បាប់ពីព្រោះថាមានតែបុគ្គលដែលមានអធិបតេយ្យភាពប៉ុណ្ណោះទើបមានអំណាចអាចទាមទារឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញឡើងវិញបានពួកអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងរដ្ឋមីនីសូតាក្នុងតំបន់ពាក់កណ្ដាលខាងលិចនៃសហរដ្ឋអាមេរិកនិយាយថាពួកគេមានការព្រួយបារម្ភអំពីសន្តិសុខរបស់ពួកគេក្រោយពីមានការធ្វើបាតុកម្មការពីពេលថ្មីៗនេះប្រឆាំងនឹងច្បាប់ Sharia របស់សាសនាអ៊ីស្លាមដែលរៀបចំដោយពួកជ្រុលនិយមនិយមនយោបាយខាងស្ដាំ
ពួកមេដឹកនាំក្រុមអ្នកកាន់សាសនាអ៊ីស្លាមនិងពួកសមាជិកនៃសហគមន៍សូម៉ាលីនៅក្នុងរដ្ឋមីនីសូតាបានយល់ថាពួកគេត្រូវការជំនួយនិងត្រូវការកិច្ចការពារនៅពេលដែលមនុស្សសញ្ជាតិណាប្រឆាំងនឹងពួកអ្នកកាន់សាសនាអ៊ីស្លាមនិងឧក្រិដ្ឋកម្មសម្អប់ប្រឆាំងនិងជនជាតិអាមេរិកកាន់សាសនាអ៊ីស្លាមបានកើនខ្លាំងឡើងខ្លាំងឡើងនោះពួកសមាជិកសហគមន៍បានរិះគន់យ៉ាងខ្លាំង លោកក្រុមមានឈ្មោះថាធ្វើសកម្មភាពដើម្បីប្រទេសអាមេរិកភាសាអង់គ្លេសថា Act for America ដែលជាក្រុមនិយមនយោបាយខាងស្លាមមួយដែលបានធ្វើបាតកម្មប្រឆាំងនឹងច្បាប់សារិយារបស់សាសនាអ៊ីស្លាមក្នុងទីក្រុងជើងម្ភៃក្រុមនេះបាននិយាយថាច្បាប់សារិយារបស់សាសនាអ៊ីស្លាមដាក់ឲ្យមានការគម្រាមកំហែងមួយដល់សហរដ្ឋអាមេរិកហើយបាននិយាយថាច្បាប់នេះ បានកាប់ហើយបាននិយាយថាពួកគេធ្វើសកម្មភាពធ្វើបាតកម្មនេះដើម្បីការពារសេរីភាពក្នុងការនិយាយស្តីបញ្ចេញមតិនិងដើម្បីការពារសេចក្តីថ្លៃថ្នូរជាប្រពៃណីរបស់ជនជាតិអាមេរិកាំងអ្នកកាន់អំណាចនៅក្នុងប្រទេសកម្ពុជាមានអារម្មណ៍ធូរស្រាលក្នុងចិត្តពេលដែលដំណើរការរាប់សន្លឹកឆ្នោតកំពុងបន្តក្រោយពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានបញ្ចប់ទៅកាលពីថ្ងៃទី4ខែមិថុនាកន្លងទៅនេះ ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះបានធ្វើឲ្យអ្នកគាំទ្រគណៈបកប្រឆាំងខកចិត្តបន្ទាប់ពីមេដឹកនាំគណៈបកប្រឆាំងបានបរាជ័យនៅក្នុងការធ្វើឲ្យសម្រេចបាននៅក្តីរំពឹងទុកនៅក្នុងការបោះឆ្នោតនេះលោកលូខាន់រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញហើយលោកចឹងពូជីនជូនសេចក្តីប្រាយសម្រួលដោយតទៅ ដោយមានសេចក្តីរំភើបជាមួយនឹងការទទួលបានសម្លេងឆ្នោតកើនឡើងនៅក្នុងការបោះឆ្នោតថ្នាក់ជាតិកាលពីឆ្នាំ 2013 គណៈបកសង្គ្រោះជាតិបានរំពឹងថានឹងឈ្នះសម្លេងឆ្នោតបាន 60% នៃសម្លេងឆ្នោតសរុបនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 នេះដែលជាការប្រកួតប្រជែងជ្រើសរើសតំណែងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់សរុបចំនួនច្រើនជាង 11,000 នាក់ គណៈបកសង្គ្រោះជាតិបានទទួលសម្លេងគាំទ្រចំនួន 44.22% តែប៉ុណ្ណោះ នេះបើយោងតាមទិន្នន័យបឋមដែលបង្ហាញដោយរដ្ឋាភិបាលលើកដំបូង សម្លេងគាំទ្រចំនួន 44.2% នេះមានការកើនឡើងខ្ពស់ជាងសម្លេងគាំទ្រចំនួន 30.6% ដែលគណៈបកនេះទទួលបាននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ 2012 ក៏ប៉ុន្តែនៅមិនទាន់ឈានដល់ក្តីរំពឹងទុកនោះទេហើយចំនួនគាំទ្រនេះនៅតែមិនទាន់ឈានដល់ចំនួនដែលលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនេះត្រូវការដើម្បីខ្លាយខ្លួនជានាយករដ្ឋមន្ត្រីបន្ទាប់ពីការបោះឆ្នោតថ្នាក់ជាតិឆ្នាំក្រោយនោះទេគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចទទួលបានសម្លេង សមាជិកមួយរូបនៃគណៈបកប្រជាជនកម្ពុជាបានថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាខ្ញុំសង្ឃឹមថាគណៈបកប្រជាជនកម្ពុជានឹងសប្បាយចិត្តឬយ៉ាងហោចណាស់ក៏មានការធូរស្រាលក្នុងចិត្តដែរលទ្ធផលផ្លូវការនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះនឹងប្រកាសនៅថ្ងៃទី 25 ខែមិថុនាខាងមុខនេះអ្នកដែលអាវត្តមាននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើកនេះ គឺលោកសំរងស៊ីដែលជាមេដឹកនាំគណៈបកប្រឆាំងដ៏យូរអង្វែងនិងមានប្រជាប្រិយភាពបំផុតលោកសំរងស៊ីបានលាលែងពីតំណែងជាប្រធានគណៈបកសង្គ្រោះជាតិដោយអនុញ្ញាតឲ្យលោកកឹមសុខាដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិមានភាពខ្លាំងក្លៀវក្លាតិចជាងរូបលោកឡើងកាន់តំណែងជាប្រធានគណៈបកជំនួសរូបលោកបន្ទាប់ពីលោករងនៅបណ្ដឹងបរិហាកេដែលអាចជាប់ទោសប្រមទណ្ឌជាច្រើន អ្នកវិភាគនានាបាននិយាយថាការអំពាវនាវរបស់លោកសំរងស៊ីមិនបានទៅដល់ប្រជាពលរដ្ឋកម្ពុជាជាពិសេសអ្នកបោះឆ្នោតដែលជាយុវជននោះទេពួកគេបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិបានបរាជ័យនៅក្នុងការពង្រីកការឃោសនារបស់ខ្លួនឲ្យផុតពីរាជធានីភ្នំពេញនិងទីប្រជុំជននៅតាមខេត្តនានានិងទៅដល់តំបន់ជនបទដែលប្រជាពលរដ្ឋភាគច្រើនជាអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាតាំងពីយូរយារណាស់មកហើយ ប្រព័ន្ធបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលផ្ដោតលើបញ្ហាតាមឃុំសង្កាត់នីមួយៗនៅទូទាំងប្រទេសនិងដែលមានលក្ខណៈខុសគ្នាច្រើនពីការបោះឆ្នោតថ្នាក់ជាតិក៏មានឥទ្ធិពលផងដែរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានចាប់ផ្ដើមដំបូងនៅឆ្នាំ 2002 នឹងធ្វើឡើងដើម្បីបំពេញដល់ការផ្លាស់ប្ដូររបស់ប្រទេសកម្ពុជាពីរបបកុម្មុយនីស្តទៅកាន់របបប្រជាធិបតេយ្យពេញលេញ នៅពេលនោះគណៈបកប្រជាជនកម្ពុជាកាន់តំណែងក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់
đòi thân nạc đất nôm cả nạc bạc bởi chí dân Campuchia, bán bình chí liếp châu, khăn ông phùm đạch sở dạng nền nế xong bây tế phùm đạch sở dạng trong cát mọt nhỏ bóng phốt cả đòi. Đòi miên cá bó chân nạc con bạc xa không dân cát thôi làng chìa bản to bản toàn. Cả nạc bạc bạc chàng tự bán kỳ rộng phân thả nâng chân nạc đâm nành con bạc xa không dân cát nền nế, nâng bán thơ chìa xa mạ chết con bạc xa rư mê khôm rư chào dân cát để ách bạc âm nạc tạm rõ thạc thông mạng nâng nâng bạc xa phía bàn. Có bần tài, đọc bàm chân nàm cài mộc bần tòa bì miên cá bò chân nào con bạc xa không dân cát ọc buôn ả nạt mộc. Cả nạc bạc bạc chì chân Campuchia nâng tài cực cồng dân cát châm nôn chiên chất xa phía rồi nâng không dân cát xa rộp châm nôn mùi bòn bà mùi rồi xài xa bà mùi nâng tài cực cồng bạc xa phía. Nâng miên cá nô mốc nông cầm rất tích tùy là môn nâng nông xâm lên chân nào xa rộp. Cả nạc bạc tội ta nhìn nê từ tùy bàn xâm lên chân nào xa rộp châm nôn buôn phía rồi. Lô kia bình lô, nhạc quam trô gần nạp bạc sân khô chiết, ả dụ mà phê bà môn chân nam ruôn nơi khăn nông tì gần phân nông bình bà nì dây thả. Môn hai đài nhóm quam trô gần nạp bạc sân khô chiết nông cư là xa dương trong mưa khuyên cạp lạc đô muối, đài bà cọp đòi chả đạc ngòm, đài ngạc ngòm cọp đòi sở lợi thuộc của. Lô kia bình lô bà nì dây thả, gần nạp bạc sân khô chiết trời tại thư, ai bà xa lang nơi dứt xa rà bạc luôn để nơi tin nốt cả nạp bạc bởi chí trên Campuchia bàn trụ trá, hỏi tình tâm bởi chí môi khả nê có trời khom prang prang khlang bằng phót đâm bây rạc xa tâm nạ tâm nông rồi bọc luôn chí môi nhạc bọc nào khmênh, đại cầm phung can làng để bàn quam trô cả nạp bạc bởi chàng nơi bây bọc nào chết chân nằm bì bọn đọc bây. Lúc bàn dây bàn tòa tiệt thả. Chỉ mà mặt tới cư trong ai quạt sắp xài ở tư lùm lê chờ những nắng đâm bây ở dụ chân hỏi đồng bằng khá là còn sơ bàn dụng đăng nâng trong là có chết ở đoàn một mùa đồng bèo có bạn đang bị cô ca bằng hình ảnh bảo chức bác hay thì không nào vậy để có phương nâng vượt bọc tốt hay bảo loa đó ca bọc nọ nâng. Mà nước sinh tiết bàn ta ôn ai thả ca xa nha gia đo sầm khăn khả nông dân tình ca bọc nọ rồi bọc hình ảnh bạc sân khu chiết đồng bây phút đo thạc vi ca châm nôn pram sen đô la khả nông mấy chân nằm ta ai không nâng sẵn cạn ni mùi nhầm mùi chìa ca mình cú ở chứa. Nơi bê đại tắc prạc châm nuôn bằng bây rôi xam sập liên đô la, mình ai thân nếp bàn bì bút tay rõ thạ vi ba đại đắc nôm đòi cơ nạp bạc bà chì chôn Campuchia chìa nẹ căn cáp con chọp thạ vi ca nì. Lúc chia chênh, ả dụng mà phê bằng bì chân nàm bàn bò chân nọt ở cơ nạp bạc bà chì chôn Campuchia nơi khăn ông rì thân nếp nông bình. Hãy bàn như dây thả, mình mà nốt chiếng bây xài nẹ bàn bọc chân nọt, ôi gần nạp bạc càng làm lại nè khăn ông cả bọc chân nọt, không sẵn cạp ní, chả ràng chiếng cả bọc chân nọt tụ tớ, cả bị buôn chân nằm một, lột bàn như dây thả. Ai lơ tù lệ ní, hay đôi chì ở vầy đè lỡ rì ra thả ba công phong thè, đã chênh nơi cô như bài cùng này tùm rung, xem xin tiếp nhầm chư chết hà nè khăn ông chân nằm bị bọn đọc bằng vầy kháng mục ní, gần nạp bạc chì chân nơi tay chì gần nạp bạc đặc nòm. រដ្ឋាភិបាលកាលគឺកូនយោបាយដែលដាក់ចេញមកនេះគឺត្រឹមត្រូវហើយវាជាកូនយោបាយមួយដែលដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកការវិវត្តដោយប្រទេសនានានៅលើសកលលោកជាងនេះដែរចាប់តាំងពីចុងឆ្នាំ2015មកនយោបាយរបស់ប្រទេសកម្ពុជាមានការសើមកដោយការគម្រាមកំហែងពីសង្គ្រាមរបស់នាយករដ្ឋមន្ត្រីហ៊ុនសែន ប៉ុន្តែបសិនបើគណៈបករបស់លោកចាញ់ឆ្នោតនឹងច្បាប់ដាក់ទោសប្រមទ័នលើកបទបរិហាកេដែលនាំឲ្យពួកអ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិត្រូវគេចាប់ដាក់ពន្ធនាគារក៏ប៉ុន្តែនៅថ្ងៃបោះឆ្នោតនឹងយុទ្ធនាការឃោសនាបោះឆ្នោតផ្លូវការរយៈពេល2សប្តាហ៍បានធ្វើឡើងដោយសន្តិវិធីដោយទទួលបានការសរសើរពីប្រទេសកាន់លទ្ធិប្រជាធិបតេយ្យនានាដូចជាសហរដ្ឋអាមេរិក រឿងរ៉ាវទាំងនេះពួកអ្នកសង្កេតការណ៍បោះឆ្នោតបានដឹងជាយូរយារួចហើយហើយនឹងប្រហែលមានរហូតដល់ការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំក្រោយលោកជាឆេងបាននិយាយទៀតថាដោយសារតែយើងសង្កេតមើលទៅលើការបោះឆ្នោតលើកនេះគឺវាមានភាពល្អប្រសើរជាងហើយនឹងមានការចូលរួមច្រើនពីប្រជាពលរដ្ឋលោកនិយាយទៀតថា សន្តិភាពនិងសមិទ្ធផលខាងសេដ្ឋកិច្ចរបស់គណៈបកប្រជាជនកម្ពុជានឹងផ្ដល់អធិភាពសម្រាប់គណៈបកនេះនៅក្នុងការបោះឆ្នោតថ្នាក់ជាតិទោះជាយ៉ាងណាក៏ដោយលោកគៀពិនលោក៏មានទំនុកចិត្តដែរថាគណៈបកសង្គ្រោះជាតិអាចធ្វើឲ្យប្រសើរឡើងនៅកិត្តិនាមរបស់ខ្លួនហើយនឹងឈ្នះនៅក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខលោកបាននិយាយថា
ីរដ្ឋធានី Washington ខ្ញុំជាងពូជិន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណអង្គការមូលនិធិអង្គការសហប្រជាជាតិសម្រាប់កុមារហៅកាត់ថា UNICEF ប្រមាណថាក្រុមកុមារ750,000នាក់ក្នុងផ្នែកខាងកើតនៃប្រទេសអ៊ុយក្រែនប្រថុយប្រថាននឹងការមានជំងឺតាមទឹកនៅពេលដែលការប្រយុទ្ធគ្នាបានកាត់ផ្តាច់ការផ្តល់ទឹកស្អាតអ្នកស្រី Lisa Schlein រាយការណ៍ឲ្យ VOA ពីក្រុងហ្សឺណែវថាអង្គការសហប្រជាជាតិស្ទង់ប្រមាណថាមនុស្សប្រមាណ 10,000 នាក់បានស្លាប់ហើយជាង 23,500 អ្នកទៀតបានត្រូវរបួសនៅក្នុងផ្នែកខាងកើតនៃប្រទេសអ៊ុយក្រែនដែលមានការវាយប្រហាររវាងកងទ័ពរដ្ឋាភិបាលនិងពួកជំនឿមបែករដ្ឋគ្រប់គ្រងដោយរុស្ស៊ីកាលពីជាង3ឆ្នាំមុននេះអង្គការ UNICEF ប្រមាណថាកំណើនការប្រយុទ្ធគ្នានៅក្នុងដែនដីកាន់កាប់ដោយពួកឧស្ម័នបានធ្វើឲ្យជីវិតមនុស្សច្រើនអ្នកទៀតមានការប្រថុយប្រថានទីភ្នាក់ងារ UNICEF ថ្លែងថាកំណើនអរិភាពកាលពីពេលថ្មីៗនេះបានធ្វើឲ្យរចនាសម្ព័ន្ធទឹកជាចាំបាច់ខូចខាតបណ្ដាលឲ្យមនុស្ស400,000នាក់រួមបញ្ចូលទាំងក្រុមកុមារជាង100,000នាក់ផងដែរគ្មានទឹកផឹក4ថ្ងៃមកហើយក្នុងសប្ដាហ៍នេះវិជ្ជបណ្ឌិតម្នាក់ដែលព្យាបាលលោក Steve Scalise សមាជិកសភាសហរដ្ឋអាមេរិកបានដែលបានត្រូវរបួសធ្ងន់ធ្ងរក្នុងការវាយប្រហារមួយទៅលើពួកសមាជិកសភាសហរដ្ឋអាមេរិកខាងគណៈបក្សសាធារណរដ្ឋនៅឯវាលកីឡា Baseball មួយជិតរដ្ឋធានី Washington និយាយថាសញ្ញាជីវិតដែលភាសាអង់គ្លេសហៅថា Vital Signs របស់លោកមានស្ថិរភាពក៏ប៉ុន្តែលោកស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅឡើយលោកវិជ្ជបណ្ឌិត Jacques Sava នាយកផ្នែកព្យាបាលរបួសក្រុមគ្រានៅឯមន្ទីរពេទ្យ Medstar Washington Hospital បាននិយាយប្រាប់ពួកអ្នកកសាតការពិឆ័យសុខថាការវះកាត់ជាច្រើនហាក់ដូចជាទប់ទល់ការហូរឈាមខ្លាំងក្នុងរាងកាយលោក Scalise បានវិជ្ជបណ្ឌិតរូបនេះបានថ្លែងថាលោក Scalise មានការសង្កត់ចិត្តខ្លាំងហើយចិត្តស្លាប់ដោយសារលោកបាត់បង់ឈាមច្រើននៅពេលលោកទៅកាន់មន្ទីរពេទ្យតាមឧទ្ធម្ភាគចក្រការប្រឆាំងពុតពួកពេទ្យបានចាក់បញ្ចូលឈាមច្រើនដងឲ្យលោកស្កាលីសនៅពេលដែលពួកវិជ្ជបណ្ឌិតផ្នែកវះកាត់ធ្វើការជួសជុលសរសៃឈាមដាច់ដាចនៅរបួសអតីតរបស់លោកនេះបើតាមការប្រាប់ឲ្យដឹងដោយលោកវិជ្ជបណ្ឌិតសាវ៉ាដែលបាននិយាយបន្ថែមថាយើងត្រូវលើកទឹកចិត្តដោយស្ថានភាពលោកល្អប្រសើរជាងមុនកាលពី36ម៉ោងមុននេះបរិបាលីស្ទីន3នាក់បានធ្វើការវាយប្រហារនៅក្បែរតំបន់ Old City នៃទីក្រុង Jerusalem ដោយបានសម្លាប់ប៉ូលីសអ៊ីសរ៉ាអែលស្រីម្នាក់មុននឹងត្រូវបានបាញ់សម្លាប់ដោយកងកម្លាំងសន្តិសុខអ៊ីសរ៉ាអែលក្រុមមន្ត្រីបានថ្លែងថាមានការវាយប្រហារកើតឡើងក្នុងពេលដំណើរគ្នាចំនួន2លើកកាលពីថ្ងៃសុក្រនៅក្បែរខ្លងទ្វារ Damascus Gate ដែលជាច្រកចូលក្នុងតំបន់ Old City នៃទីក្រុង Jerusalem សម្រាប់បរិសុទ្ធប៉ាឡេស្ទីនដើម្បីចូលរួមក្នុងពិធីសូត្រធម៌រៀងរាល់ថ្ងៃសុក្រដូចគ្នាទៅនឹងក្មេងជំទង់ភាគច្រើននៅក្នុងទីក្រុង Mosul ប្រទេសអ៊ីរ៉ាក់ដែរ Dayab Idris Abdul Ghani បានឈប់រៀននៅពេលដែលក្រុមសកម្មប្រយុទ្ធអ៊ីស្លាមបានចូលកាន់កាប់ហើយបានកែប្រែសិភើសិក្សាទៅជាសិភើដែលគាំទ្រអំពើហិង្សាកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង5ដល់ម៉ោង 5:30 នាទី